ំសាន្តឆាតអត់កើតព្រោះផេកអត់កើតបងអូផេកអឥឡូវយកលេខទៅណាសាក់ឲ្យលេខអាយចូលខមមិនឲ្យលេខសាក់មួយមានរឿងអីបងអត់មានអីទេអូនអីរឿងអីបងចារឿងទាំងចាំខ្មៅអូនទៅជែកពេលប្រហែលទៅសោដូចបងនេះចង់សោដូចជែកយូរតែតាអូនសំខាន់យើងថែបើថាយើងៀបលេហើយយើងអត់ថែខ្មៅអត់ទេចិនម៉ាំអ្នកបងចាទៅ3អ្នកមកបងពីធម្មជាតិឬក៏កាយកំខឹងកាយខ្លះចាណប់ចិត្តបងទូឯងមែនចាអូនមានចាក់ផ្សាយនៅសៀមរាបអត់នៅសៀមរាបខ្ញុំអត់ទាន់ដឹងព្រោះខាងបងនៅក្នុងកោះអត់ទាន់ប្រាប់តែរឿងនឹងល្អមើលណាអត់មើលដឹងអខកចិត្តអីរឿងនឹងល្អមើលមែនខ្ញុំនិយាយមែនតសើតសើដោយសារតែខ្ញុំមានជាតួសម្ដែងក្នុងរឿងនឹងដែរណាមែនខ្ញុំចេះតែនិយាយឯងមែនចេះគ្រាន់ថាអាងតែខ្លួនឯងសម្ដែងក្នុងរឿងនឹងបងថតរឿងអីដែរបងចាតែអញ្ចឹងខ្មោចអូនតួឯងជាមួយតួណាបតួណាគេបងតួប្រុសអូតួប្រុសសុខូបងខូអ៊ីវ៉ាន់សវណ្ណខ្មែរខាងស៊ីមរៀបអ៊ុយខាងស៊ីមរៀបអត់ទាន់ចូលមើលទៀតសុកគឹមផងយ៉ាយ៉ាទិញលេខ10គីឡូលូវឯងថ្ងៃមុនប្អូនឃើញបងស្រីទៅជប់លៀងបើកឃ្លាំងលក់ឡានអត់ហ៊ានហៅអ៊ុយខំនេះឃើញចេះហើយអត់ហៅចឹងថ្ងៃក្រោយឃើញចេះហើយផងណែណាប់ចិត្តកុំខ្លាចកុំអៀនអីស្អាតណាស់ចង់ជួបបងស្អាតដូចបងអូខេអូនឆាតទៅអត់តបចឹងអានៀតឆាតដងទៀតមើលនៀតប្រសាស្មានថ្ងៃនឹងចេះឈឺអត់ទៅចេះឈឺចឹងទៅអត់សូវមានពេលតបឆាតឥឡូវឆាតដងទៀតមកដោយសារឥឡូវឲ្យអខោនបងប្រុសកាន់ចឹងឆាតមកបងប្រុសខ្ញុំតបអីផ្នែកបងស្អាតហ្នឹងមែនអីហ្នឹងលែងលក់យ៉ាងម៉េចបងលែង1.50 គីឡូទិញ1គីឡូថែមកន្លះ
ស្ងាត់ជ្រងំសុំលេខអ្នកស៊ីមរៀបអូយចាំតិចណាចាំតិចណាចាំតិចយកលេខឲ្យពេលនេះពីទីសាគេអីគេតែខ្ញុំឆាតទៅអត់តតឆាតម្ដងទៀតមកកូនឆ្មាទៅអាឡូជិះសួរចាចាជិះសួរចាបងនៅណាអូច្រឡំលេងទេបងនៅភ្នំពេញបងចាចាបងសុខភាពអូនស្រួលសួរមែនចាបងអាសាយហៀសវោឈឺកប្រហែលដូចជាខ្ញុំប្រហែលជាគេហៅថាផ្ដាសាយធំហ៎បងផ្ដាសាយទូចពីថ្ងៃបាត់ដែរផ្ដាសាយធំឈឺកផងក្អកផងមកសែតហ្មងហ៎មុននៅបរិយាណរុំអស់ហើយផ្ដាសាយណាអូយបាក់អារោគកដាស់កដាស់ចេញនេះឥឡូវដេនីខ្វាន់ឡាយប៉ុណ្ណឹងឯណាបងណាណែនាំចិត្តទាំងអស់គ្នាណាចាំយប់តិចប្រហែលម៉ោង8ចាំប្រហែលម៉ោង8អូយអត់បានតិចសិនណាប្រសាយអត់បានទេបដាអត់បានទេញីចំមកតិចអស់ហើយអូខេណាចឹងចាំយប់តិចចាំញុំឡាយទៀតណាអូខេ